ខ្ញុំឈ្មោះហេងអេឡេខ្ញុំមកឈ្មោះសិយ៉ាដេវីតជានិស្សិតឆ្នាំទី2ជានិស្សិតឆ្នាំទី3នៃសាកលវិទ្យាល័យជាគ្រប់គ្រងផ្នែកបញ្ញាបត្រនីតិសាស្ត្រអន្តរជាតិតឡាការប្រដិតគឺជាសកម្មភាពកាត់ក្តីមួយប្រភេទដែលតម្រូវឲ្យនិស្សិតច្បាប់តាំងនាមខ្លួនដល់តួជាប្រិយអញ្ញាជាមេធាវីរបស់ជនជាប់ចោតឬជាមេធាវីរបស់ជនរងគ្រោះដែលចូលរួមមកប្រជែងវែងញែកនៅចំពោះមុខតឡាការឬអង្គចៅក្រមទៅពេលដែលយើងចូលរួមប្
ខ្ញុំមានការចូលរួមប្រកួតនេះគឺ ទៀមទីអរិយសិទ្ធធ្វើការវិភាកទៅលើអង្គច្បាប់ឲ្យបានអត់អន់និងប្រឹងប្រែងបង្ខិតយ៉ាងរកកន្លឹះយ៉ាងណាដើម្បីស្វែងរកផលតាំងឲ្យបានច្បាស់លាស់និងប្រើប្រាស់អង្គច្បាប់ឲ្យបានត្រឹមត្រូវក្នុងការដោះស្រាយវិវាទដែលបានចោទបានក្នុងសំណុំរឿងនោះការចូលរួមប្រកួតនេះគឺមានដូចជាតុលាការព្រហ្មទណ្ឌអន្តរជាតិតុលាការយុត្តិធម៌អន្តរជាតិមជ្ឈត្តការអន្តរជាតិនិងមានស្ថាប័នអន្តរជាតិដោះស្រាយវិវាទផ្សេងៗទៀតផងដែរ សម្រាប់លោកខ្ញុំយកឃើញថាបន្ទាប់ពីមានបទពិសោធន៍ក្នុងការចូលរួមប្រកួតតឡាការប្រដិទ្ធនេះចំណេះចំណាញ២ដែលខ្ញុំអាចទៅទីមួយគឺ soft skill ទីពីរគឺ hard skill ប្រកួតសាវនាការប្រដិទ្ធហ្នឹងក៏ជាកត្តាមួយយ៉ាងធំក្នុងការជំរុញក្នុងការសិក្សារបស់ខ្ញុំ ដោយវាខុសប្លែកពីការប្រកួតដទៃនៅពេលដែលចូលរួមការប្រកួតសាវនាការប្រដិទ្ធ និស្សិតគាត់អាចទទួលបានការយកចិត្តទុកដាក់យ៉ាងជិតដិតនឹងការវឹកវើយ៉ាងតឹងរ៉ឹងពីគ្រូបង្វឹក មានដូចជា legal writing, legal analysis ហើយនឹងចុងក្រោយគឺ legal research ងាកមកមើលចំពោះ soft skill មានភាពជាអ្នកដឹកនាំការធ្វើការងារជាក្រុមការសាមគ្គីភាពការវិភាគវែកញែកក៏ដូចជាយកគំនិតអ្នកដទៃមកវិភាគដើម្បីអាច ទីនជាដំណោះស្រាយមួយសម្រាប់ក្នុងការដោះស្រាយបញ្ហាក៏ដូចជាបញ្ហាច្បាប់ដែលយើងអាចអាប់ផ្លាយបានទៅក្នុងសង្គមជាក់ស្ដែងបើសិនជានិស្សិតដែលគាត់មានបំណងចង់ចូលរួមក្នុងការប្រកួត Moot Court Competition គឺខ្ញុំជំរុញនិងលើកទឹកចិត្តយ៉ាងខ្លាំងដោយសារការប្រកួតនេះវាជាអាចថាផ្នែកមួយ នៅក្នុងការសិក្សារៀនសូត្ររយៈពេល4ឆ្នាំរបស់យើងហើយក៏ជាអនុស្សាវរីយ៍មួយដែលយើងអាចបំភ្លេចបាននៅពេលដែលយើងបញ្ចប់ការសិក្សានេះដូចគ្នាអរគុណ